បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាតាំងតៃនិយមតាមដានព័ត៌មានថ្មីថ្មីនិងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាសង្គម YouTube កណាពេលនេះផងដែរនឹងវិលត្រឡប់មកជួបគ្នាសារជាថ្មីទៀតហើយជាមួយនឹង Channel Medium News របស់ខ្ញុំបាទកសុនធ្វើការលើកយកនៅព្រឹត្តិការណ៍ព័ត៌មានថ្មីមួយដែលមានចំណងជើងថានារីថៃស្រស់ស្អាតម្នាក់ហេតុតែស្រឡាញ់ពេញចិត្តនឹងតារារ៉េប Vanda បានហៅលោកថាប្តីពេញមាត់បាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាសូមជួយចែកបាទម្នាក់មួយ Subscribe ពីជានឹងរូបកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជាបន្តបន្តទៀតប្រចាំថ្ងៃសូមរីករាយស្ដាប់ឈ្មោះខ្ញុំបាទដូចតទៅនេះតារាចម្រៀងរ៉េបល្បីឈ្មោះ Vanda បានធ្វើឲ្យមហាជនរំភើបរំជួលជាច្រើនមិនថានៅប្រទេសកម្ពុជាទេសូម្បីតែនៅក្រៅប្រទេសក៏មានអ្នកគាំទ្រនិងពេញចិត្តពីទេពកោសលជាពិសេសចម្រៀងរ៉េបរបស់ Vanda តែម្ដងក្នុងចំណោមនោះក៏មានស្រីស្អាតជនជាតិថៃម្នាក់បានលាន់មាត់ហៅ Vanda ថាប្តីពេញមាត់ទៀតផងពេលថ្មីនេះមានស្រីស្អាតសិចសខ្ចីម្នាក់ដែលជាជនជាតិថៃបានបង្ហោះវីដេអូ Channel YouTube Vanda Chitda Anu Chitda ដោយបង្ហាញការគាំទ្រនិងពេញចិត្តនៅលើ Vanda យ៉ាងខ្លាំងក្នុងនោះដែរស្រីស្អាតរូបនេះបានមើលវីដេអូពីសកម្មភាពរបស់តារាចម្រៀងរ៉េប Vanda ហាត់អាវងដោយបញ្ចេញសាច់ដុំនិងស្នាមសាក់លើខ្លួនដែលជាចំណុចទាំងនេះជាមន្តស្នេហ៍ដ៏ទាក់ទាញរបស់ស្រីពិសេសជនជាតិថៃសំដៅស្រីជាពិសេសនារីថៃម្នាក់នេះតែម្ដងរហូតធ្វើឲ្យស្រីស្អាតរូបនេះទប់អារម្មណ៍មិនជាប់ដល់ថ្នាក់ហៅវ៉ាន់ដាថាជាប្តីពេញមាត់និងចង់អង្គុយលើខ្នងវ៉ាន់ដាថែមទៀតផងបាទទោះបីជានាងជាជនជាតិថៃមែនតែស្រីស្អាតរូបនេះអាចនិយាយនិងចេះស្ដាប់ភាសាខ្មែរបានច្រើនគួរសមរហូតធ្វើឲ្យនាងអាចនិយាយបានពេញមួយវីដេអូនេះតែម្ដងគួរបញ្ជាក់ផងដែរថាតារារ៉េបវ័យក្មេងម្ចាស់បទ Team Tourist Vanda ជាសិល្បករចំនួនក្រោយមួយរូបដែលមានសន្ទុះខ្លាំងបំផុតក្នុងវិស័យសិល្បៈដោយសារតែសមត្ថភាពនិងទេពកោសល្យច្នៃប្រឌិតខ្ពស់របស់លោកទើបធ្វើឲ្យចម្រៀងរបស់វ៉ាន់ដាត្រូវបានទទួលស្គាល់ជាស្នាដៃនិងអ្នកគាំទ្រគ្រប់ស្រទាប់ផងដែរក្រៅពីទេពកោសល្យខ្ពស់បែបនេះវ៉ាន់ដាក៏បានសំទុះក៏មានជំនាញពូកែលេងស្ទាយប្រចាំខ្លួនជានិច្ចស្វាមិនសូវឲ្យអ្នកគាំទ្ររបស់ខ្លួនសំភ្នែកជាមួយរូបរាងតូចល្អិតសង្ហារបស់ខ្លួននោះទេបាទពុកម៉ែបងប្អូនប្រិយមិត្តអរគ្នាបាទគឺតាក់ទងជាមួយតារារ៉េបរបស់កម្ពុជាគឺវ៉ាន់ដាត្រូវបាននារីថៃជនជាតិថៃបាទសាច់សខ្ចីញញបានច្រឡំមាត់បាទហៅវ៉ាន់ដាដល់ថ្នាក់ទប់អារម្មណ៍មិនបានហៅថាប្តីពេញមាត់តែម្ដងបាទជាចុងបញ្ចប់នៃព័ត៌មាននេះក៏សូមធ្វើការអរគុណបាទចំពោះពុកម៉ែបងប្អូនប្រិយមិត្តអស់គ្នាដែលបានចំណាយពេលវេលាដ៏មានតម្លៃក្នុងការតាមដានជាមួយនឹងព័ត៌មាន Channel របស់ខ្ញុំបាទរាល់កំហុសក៏ឆ្គងទាំងឡាយបាទឬក៏មានពាក្យលន់លោកខ្វះខាតចំណុចណាមួយនៃការអានព័ត៌មាននេះទាំងស្រុងក៏សូមមេត្តាខន្តីនិងអភ័យទោសផងបាទសូមអរគុណនឹងសូមជម្រាបលា